ផងយំយំមកឃើញនឹងងាប់ហើយតាមចិត្តហើយនេះដាក់ច្រៀងបងប្អូនដាក់ច្រៀងហើយចាស់ចាស់ហើយបងប្អូនហុកជាងច្រងមកយីច្រងនេះអោប្រទុំខ្ញុំមកអីច្រងអីច្រងនេះអាញ៉ឹងអើយគេត្រូវបងណាច្រងណាក់ណាយូណាច្រងណាក់ណាអោប្រគុណតែពេញនឹងអោយីអើយីឡើងចូលជីឡើងគាត់លោកមេបាយមេបាយអើអាអោប្រគុណខ្ញុំមកអើយខ្ញុំសូមស្នើការលោកមកយើងលោកកាត់ខាងស្មើអោប្រគុណខ្ញុំមកអើយតើលោកកាត់តម្លៃប៉ុន្មានណាលោកកាត់តម្លៃប៉ុន្មានណាគេសាហុកជាងបងប្អូននេះលោកតាកូតក្រនឹងហុកជាងអូដេញយកលោកតាជ្រៀងមិញក៏ហុកជាងដែរបាទបាទឡាំមកទៅសបាយគេទៅមកមកមកអូយឆាយមានតែអាយអាយជុំនេះអរគ្នាបងប្អូនកកនិយាយមកដែរនិយាយនៅកកបងប្អូនបងនោះមកដល់ហើយបងខាងនេះអើយខ្លាំងណា
ដេញប្រហុកអើយ